កាលពីរសៀលថ្ងៃទី24ខែតុលាឆ្នាំ2019នៅសាលប្រជុំសាលាខេត្តពោធិ៍សាត់មានបើកកិច្ចប្រជុំត្រួតពិនិត្យការអនុវត្តផែនការសកម្មភាពសុវត្ថិភាពចរាចរណ៍ផ្លូវគោកឆ្នាំ2019ក្រោមអធិបតីភាពលោកព្រំវណ្ណថាប្រធាននាយកដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងលោកសាយសុជាតិអភិបាលរងខេត្តសមាជិកចូលរួមមានរដ្ឋបាលខេត្តលោកស្នងការរងនគរបាលទទួលបន្ទុកផែនសណ្ដាប់ធ្នាប់មេបញ្ជាការរងកងរាជអាវុធហត្ថប្រធានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកតំណាងមន្ទីរសាធារណការនិងដឹកជញ្ជូនមន្ទីរសុខាភិបាលមន្ទីរព័ត៌មានមន្ទីរអប់រំយុវជននិងកីឡានិងមន្ទីរការងារកិច្ចប្រជុំដើម្បីត្រួតពិនិត្យលើការអនុវត្តផែនការសកម្មភាពសុវត្ថិភាពចរាចរណ៍ផ្លូវគោករយៈពេល9ខែឆ្នាំ2019ដែលផ្ដោតសំខាន់ទៅលើការកសាងលិខិតបទដ្ឋានការពង្រឹងយន្តការបញ្ជាដឹកនាំការផ្សព្វផ្សាយអប់រំច្បាប់និងបទដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកការរឹតបន្តឹងអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកការត្រួតពិនិត្យយន្តការជួសជុលកែច្នៃនិងដំឡើងរថយន្តការត្រួតពិនិត្យសាលាបង្រៀនបើកបរការកសាងជួសជុលផ្លូវថ្នល់ការសង្គ្រោះជនរងគ្រោះសភាពការគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកបទពិសោធន៍ការសន្និដ្ឋានវាយតម្លៃវិជ្ជមានអវិជ្ជមាននិងទិសដៅត្រីមាសទី4ឆ្នាំ2019តាមរបាយការណ៍របស់លោកឧត្តមសេនីយ៍ត្រីអោហៀងស្នងការរងទទួលបន្ទុកផែនសណ្ដាប់ធ្នាប់បានដឹងថាលទ្ធផលកិច្ចសហប្រតិបត្តិការរបស់អនុគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោករយៈពេល9ខែគិតពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2018ដល់ថ្ងៃទី20ខែសីហាឆ្នាំ2019នៅខេត្តពោធិ៍សាត់មានគ្រោះថ្នាក់ចរាចរណ៍កើនឡើងចំនួន90លើ68ការឡើង22លើកស្មើនឹង 32% បើប្រៀបធៀបទៅនឹងឆ្នាំ2018ស្លាប់មនុស្ស50លើ75នាក់ថយចុះ25នាក់ស្មើនឹង 33% របួសធ្ងន់79លើ53នាក់កើនឡើង26នាក់ស្មើនឹង 49% របួសស្រាល31លើ15នាក់កើនឡើង16នាក់ស្មើនឹង 106% កណ្ដោសញ្ញា 66%មូលហេតុគ្រោះថ្នាក់គឺបណ្ដាលមកពីប្រើប្រាស់ល្បឿនលឿនគ្មានភ្លើងបំភ្លឺមិនគ្រប់សិទ្ធិអតិភិបបើកបរក្នុងស្ថានភាពស្រវឹងមិនប្រកាន់ស្ដាំប្រជែងកតាយានយន្តការបត់ឆ្វេងស្ដាំធ្វេសប្រហែសឆ្លងផ្លូវមិនប្រយ័ត្ននិងដាច់ហ្វ្រាំងជាដើមរយៈពេល9ខែឆ្នាំ2019នេះអនុគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោកលេខាធិការដ្ឋានសុវត្ថិភាពចរាចរណ៍ផ្លូវគោកមន្ទីរសាធារណការនិងដឹកជញ្ជូនសហការជាមួយនឹងមន្ត្រីចរាចរណ៍ខេត្តបានចុះផ្សព្វផ្សាយច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនៅតាមសាលារៀនរោងចក្រចំណតរថយន្តក្នុងមន្ទីរតាមយានដ្ឋានរថយន្តព្រមទាំងបានចែកខិត្តប័ណ្ណចងបដាតាមដងផ្លូវដែលមានចរាចរណ៍មមាញឹកផងដែរបន្ទាប់ពីការលើកឡើងរបស់មន្ទីរជំនាញរួចមកលោកព្រំវណ្ណថានិងលោកសាយសុជាតិសូមឲ្យអនុគណៈកម្មការសុវត្ថិភាពចរាចរណ៍ផ្លូវគោកបន្តការយកចិត្តទុកដាក់ផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកយល់ដឹងពីសញ្ញាភ្លើងស្ទប់ដល់សិស្សនិស្សិតមន្ត្រីរាជការនិងប្រជាពលរដ្ឋឲ្យបានទូលំទូលាយថែមទៀតរឹតបន្តឹងការត្រួតពិនិត្យចរាចរណ៍ពេលយប់ការពាក់មួកសុវត្ថិភាពពិសេសមន្ត្រីនគរបាលជាតិដែលជាអ្នកអនុវត្តច្បាប់ត្រូវតែធ្វើគំរូដល់គេទោះបីថ្នាក់ណាក៏ដោយអ្នកបើកបររថយន្តដឹកកម្មករត្រូវតែមានប័ណ្ណបើកបរត្រឹមត្រូវរីឯរថយន្តសង្គ្រោះបន្ទាន់ត្រូវមានលេខទូរស័ព្ទដើម្បីងាយស្រួលក្នុងការទំនាក់ទំនងនិងមានសម្ភារៈសង្គ្រោះគ្រប់គ្រាន់រាប់ទាំងពេលវេលាទៅយកជនរងគ្រោះនៅឯកន្លែងកើតហេតុផងជាមួយគ្នានេះត្រូវពង្រឹងកម្លាំងជំនាញគ្រប់ផ្នែកអនុវត្តឲ្យបានត្រឹមត្រូវនៅទូនីតិភារកិច្ចព្រមទាំងទទួលខុសត្រូវចំពោះមុខច្បាប់ពិសេសវិន័យក្រមសីលធម៌និងអាកប្បកិរិយារបស់ខ្លួន